បង្គោលខៀវអូឲ្យពុំម៉ៅជួយស្ដាំស្ដាំរបស់បាទតូចណែនណាស់លោកអើយណែនណាស់អរលោកស្រីញ៉ាជ្រាបការនេះក៏សូមអធិស្ឋានចំពោះប្រវត្តិរូបអំពេញវិញកីឡាករបង្គោលខៀវនេះគឺមកពីអង់គ្លេសអង់គ្លេសគឺកីឡាករ Jenny Nasiri បាទចឹងអធិស្ឋានមែនទែនហើយគេប្រកួតចំនួន30ដងឈ្នះ22ដងចាញ់8ដងមិនដែលស្មើទេព្រោះណៃគូឲ្យសន្លប់រហូតដល់12ដងដូច្នេះអធិស្ឋានពិតមែនក្នុងការបាទចឹងក៏អធិស្ឋានពិតពិតឥឡូវយើងមកទស្សនានៅលើការប្រកួតនៅលើសង្វៀនម្ដងបាទការប្រកួតនៅលើសង្វៀនបាទពុំម៉ៅបុកគេអូស្ដាំត្រង់នេះបាទទួស្ដាំដែរបាទចាក់គុំទេអត់ទេបាទចាក់គុំដែរទៀតកន្លែងនេះមិនច្បាស់កែងបនមួយសិន បាទលោកអ្នកជនជាទីមេត្រីបាទអត់អីទេកីឡាករបង្គោលខៀវនេះ Jenny Nasiri បាទមកពីបាទអង់គ្លេសអង់គ្លេសនោះគឺបាទទៅទីនេះបាទបាត់កែងកន្លែងនេះចាក់គុំទៅទៀតអូអត់ជាបញ្ហាយ៉ាងណាក៏បន្តទៀតផងដែរបាទទៅទៀតហើយមកកន្លែងនេះបាទយ៉ាងណាក៏ទស្សនាការប្រកួតបន្ថែមទៀតប្រមាណបងប្អូនដល់លោកស្រីញ៉ាអពុតម៉ៅថយទាត់ចេញពីបាទ Jenny Nasiri Nasiri បាទចលោចលោមួយសិនកន្លែងនេះបាទដូចកើចាក់គុំពីបុនម៉ៅកែងបងរបស់ Nasiri អូកន្លែងនេះអត់ទេអោបជុំលោកកញ្ញាបំបាយបាទនោះក៏អរគុណដល់ក្រុមហ៊ុនខ្មែរកម្ពុជាជាអ្នកឧបត្ថម្ភលើកកម្ពស់វិស័យកីឡាកម្ពុជាសិល្បៈវប្បធម៌ខ្មែរច្រើនបំផុតនៅកម្ពុជាបាទប្រជាគ្រប់គ្រងក្នុងក្នុងស្រុកលើកកម្ពស់វិស័យបាទកីឡាគុនខ្មែរបាល់ទះបាល់ទាត់គ្រប់ប្រភេទយ៉ាងណាកែងបនរបស់ណាស្រីកែងតែចាក់គុំទៀតអូបាទដើរចូលបន្តបាទអត់ទេមកកន្លែងនេះបាទថយស្វេងស្ដាំទាត់ឆ្វេង បាទបន្តទៀតបាទដើរចូលមួយចាក់ឆ្គុំបាទកែងបបចាក់ឆ្គុំបាទបាទអត់ទេដើរទៅជាមួយបន្តស្ដាំថែមអូអត់ទេបន្ទួតស្ដាំដើរចូលបន្តទៀតអត់បញ្ហាអត់ឆ្វេងទៅជាមួយ ចលោបាទអត់ទេបាត់ស្ដាំទៅជាមួយទៀតចលោកន្លែងនេះអត់បញ្ហាទេថយសិនបាត់ស្ដាំឆ្វេ ចាប់ទឹកទីមួយ ទឹកទី2អូបាទអើចូលបន្តទួតស្ដាំកែចាក់គុំមួយសិនចាក់គុំថែមអត់កែមុតបាទស្ដាំទៅជាមួយបាទឆ្វេងស្ដាំទួតស្ដាំថែមទៀតអត់បញ្ហាទេបាទទួតទៅនេះហើយអូស្ដាំពីមុនមកទួតឆ្វេងអូដើរចូលជាមួយទៀតអូអោវាយកអូយបាទល្អមែនបាទគឺនេះសូមទម្លែងអរទាំងអស់គ្នា អូហូយទឹកពិសាកម្ពុជាស្រាឯគុណខ្មែរបុនម៉ែគូទី1មានប្រាក់ឧបត្ថម្ភពីអ្នកញ៉ាលៀនមេងហើយគូទី2សកម្មតាបុនម៉ៅនឹងធ្វើឲ្យបានល្អក៏លើទទួលបានប្រាក់ឧបត្ថម្ភបន្ថែមទៀតបញ្ហាលោកបញ្ហាពមៀនសិនបាណាសេរីបាទណាសេរីបាទកំពុងតែបាទថ្លៃនេះបាទស្ដាំទៅជាមួយដើរចូលទួតស្ដាំអកកាច់ព្រួលបោកទៅម្ដង កីឡាក៏បន្តការប្រកួតទៀតស្ដាំឆ្វេងអកកែងបត់ទាត់ស្ដាំឆ្វេងស្ដាំទៅជាមួយទៀតបោតបានល្អទេអមិនវិញបាទអើចូលបុតម៉ៅទៅហើយបុតម៉ៅទាត់ស្ដាំអត់អីអត់អីដើរចូលថែមអបុតម៉ៅស្ដាំទួតទឹកបាទឆ្វេងស្ដាំឆ្វេងចាក់គុំពីបុតម៉ៅអូហូយបុតម៉ៅហើយល្អណាស់អបន្តទៀតបាទស្ដាំ ទៅនេះឆ្វេងចាក់គុំមួយទៀតអូបាយក៏ជង្គង់ថែមជង្គង់បាទអត់ទេកន្លែងនេះបាទអូជួបលោកកញ្ញាលោកកំបីបន្តនេះផងដែរ បាទទឹកពិសាកម្ពុជាស្នាឯកគុណខ្មែរនាំបញ្ជូនដល់ទឹកពិសាកម្ពុជាវត្តសុទ្ធគ្រប់ដំណក់ជាមួយនឹងបច្ចេកកម្ពុជា Smart Rifle Filter បាទបាទទៅបន្តនេះហើយអូយអូយលោមែនទេឆ្វេងទៅមួយទៀតអូបាទស្ដាំទៅមួយទៀតទាត់មួយទៀតបាទស្ដាំរបស់ម៉ែរំពងប្រច័នបាទរំពងប្រច័នហើយក៏បាទទាត់ឆ្វេងអកចាក់គុំថែមកាច់ដួលលោមែនទេអូទាំងអស់គ្នា ទាត់ស្ដាំជាវិបុនមកទាត់ស្ដាំរបស់បណ្ណាសេរីទាត់ស្ដាំដល់ទៀតទាត់ស្ដាំដែរចាក់គុំដែរទាត់ឆ្វេងអត់ទេកន្លែងនេះអត់ដល់បើជាងវិនាទីអាស្ដាំចាក់គុំបាទហើយទៅជាមួយទៀតចាក់គុំដែរទៀតឲ្យជុំចាក់គុំឆ្វេងឆ្វេងហើយក៏អាអូយបាទរៀងអោបស្ដាប់តិចហើយណាសេរីណាសេរីអោបស្ដាប់តិចហើយបាទអាយយអាយយ ចាប់ទឹកទីបី ទួលបានការគ្រប់គ្រងយ៉ាងខ្លាំងនៅក្នុងទីផ្សារឥឡូវជំនាញឡើងទទួលច្រកបាទចូលដល់ជាមួយនឹងតាស្រាត្រទន់ជាង9%ប៉ុណ្ណោះតែមានកាឡូរីទាបល្អបំផុតប្រើប្រាស់កម្ពុជាបាទដុកទ័រប្រូតាហ្វីលធ័រកម្ពុជាឡាយដល់3មានរូបរាងទាន់សម័យរំលឹកទាំងពេលរចនាបែបប្រកបដោយលិចឡូបាទសំបំផុតជាមួយនឹងបរិយាកាសឈៀលឈៀលជុំជុំបានយូរទេសនារូបភាពទាន់ស្ដាំពីបុនបាយបុនបាយទាត់វែងអអកបាទអើចូលបន្តទៀតបាទលុកឆ្វេងទាត់ស្ដាំ អាលោកឆ្វេងតស្ដាំហើយបាច់ឆ្វេងស្ដាំបន្តបើអត់ជាបញ្ហាទេបើសម្រាប់ការប្រកួតបើនៅតែដំណើរការធម្មតាបាទបន្តថែមទៀតហើយអូបាទមើលចូលជាមួយបាទអោបើអត់ទេបាទនៅតែបន្តការប្រកួតទៀតលោកឆ្វេងពុតមិនចាត់គុំជ្រឹបកែងបត់ទាត់ស្ដាំអស់ដើរចូលលោកឆ្វេងទៅលោកកែងបត់អាយយលោកអើយមានទៀតអស់កែងបន្តចាត់គុំតែសុំសម្លេងហូមួយដល់តបើចូលបន្តទៀតកែងអត់ទេបុនបានកិច្ចហើយអាមេវេលា6នាទីនិង30ទៀត តពីបុនម៉ៅកែងបត់បាទឆ្វេងបាទបន្តដាំតែទួតគោលเลยដើរចូលបន្តទៀតអាយ៉ាបាទទួតស្ដាំពីបុនម៉ៅអបុនម៉ៅបុនម៉ៅបាទឆ្លាមរបស់បុនម៉ៅបុនម៉ៅដើរចូលដល់បុនម៉ៅបុនម៉ៅអបាទទួតឆ្វេងដូចគ្នាអាកាត់បាទទៅឆ្វេងអូនកែងបត់ចាក់គុំសិនអាចាក់គុំថែមទៀតបាទកាច់បាទដួលទៅម្ដងបាទ ដើរចូលទាត់ឆ្វេងបន្តត្រាបន្តឆ្វេងស្ដាំអស់ទួថែមអាយយរៀងអស់ស៊ូរៀងខ្លួនហើយអើស៊ូរៀងខ្លួនកែងខ្លីកែងខ្លីអីក៏អស់ចាក់ឆ្កងមួយសិនបាទ26វិនាទីសូមសម្លេងហូមកលេបាទអូឲ្យទៅពិសាកម្ពុជា អូអើយក្លាកមកគូគីអើយអូឲ្យគុំមើលជួយស្ដាប់ស្ដាំរបស់បាទតូចណែនណាស់លោកអើយណែនណាស់ ចាប់ទឹកទី អូយលោមើលទេបាទបឡោសុំសំលេងទាំងអស់គ្នា ទេសនារូបភាពជាយឺតទួនស្ដាំមិនគេថារន្ទាក់ជើងជុះសមុទ្រអក៏ស្ដាំទៅជាមួយទួនគោលលើមកវិញដើរចូលទីបុនម៉ៅបុនម៉ៅចាក់គុំជ្រឹបកែងរបស់បុនម៉ៅទាត់គល់ផ្លូវរបស់បាណាសេរីកែងឆាបរបស់បុនម៉ៅឆ្វេងដូចគ្នាអូអ្វីក៏កែងចាក់គុំបាទទាត់ឆ្វេងចូលបាំងស្ដាំរបស់បុនម៉ៅរបស់មួយចិនអូ កែកាស្ទៀងចាប់ស្ទៀងចាប់មួយទៀតអូយល្អមែនទែន បាទក្នុងនោះមិនថាឈ្នះមិនថាចាញ់ទេអ្នកញ៉ាលៀងមេងសតនឹកនិងជាប្រធានក្រុមអគ្គនាយកក្រុមហ៊ុនខ្មែរ Beverages អូបដមលេខបំបីចំនួន50ម៉ឺនរៀលហើយបំបីមិនថាឈ្នះមិនថាចាញ់ដូចគ្នាបាទក៏ទទួលបានការឧបត្ថម្ភពីម្ចាស់ហាងបំមុំទៅដោយប៉ារីចំនួនអើមួយផងដែរ បាទខ្ញុំបាទក៏សូមប្រគល់ព្រះនីតិកម្មគណៈកម្មការបច្ចេកទេសដើម្បីប្រកាសលទ្ធផលជាផ្លូវការ ចាសសូមអរគុណ។